Hello everyone, welcome to KH English class. So today chúng ta sẽ học KH English class. Rồiឥឡូវយើងចូលមកដល់ទំព័រទី 9 Okay. Lesson C about your classrooms. អញ្ចឹងនៅទំព័រទី 9 គឺគេនិយាយតាក់ទងជាមួយនឹង your classrooms. In section number 1, so you have to learn from mini dictionary by using keyword and then you find out the things on page 20 in mini dictionary តោះអញ្ចឹងនៅក្នុងចំណុចទី 1 បងប្អូនទាំងអស់គ្នាត្រូវតែចេះប្រើប្រាស់ mini dictionary ហើយបងបើកទៅទំព័រទី 20 ដើម្បី check រកមើលពាក្យកន្លឹះរបស់គេតោះ Number 1 listens and check you understand the keywords ចឹងចំណុចទី1គេឲ្យបងទាំងអស់គ្នាស្ដាប់មើលហើយត្រួតពិនិត្យថាតើបងទាំងអស់គ្នាយល់ជាមួយនឹងពាក្យនឹងដែរឬទេតោះ keyword អញ្ចឹងដើម្បីទៅកាន់ keyword តោះបងប្អូនទាំងអស់គ្នាទៅមើល keyword ហើយនឹងអត្ថន័យរបស់វាហើយ keyword មួយចំនួនទៀតគឺសិតតែជាពាក្យស្រួលទេអញ្ចឹង teacher អត់ដាក់ទេតោះ coursebook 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 ហ្នឹងដូចជា textbook ដែរតែនៅក្នុងនេះគឺគេប្រើពាក្យថា coursebook សៀវភៅពុម្ពសៀវភៅដែលបងប្អូនកាន់ដើម្បីយកមករៀនហ្នឹងគឺ coursebook dictionary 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 វចនានុក្រម file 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 ហ្នឹងប្រសិនបើនៅក្នុងទូរស័ព្ទបងអូនចាត់ទុកថាដូចជា chrono សម្រាប់ដាក់ឯកសារមួយអញ្ចឹង file មួយនឹងដាក់ជា video file មួយនឹងដាក់ជាឯកសារអីចឹងណាហ្នឹងយើងតែងតែហៅ file notebook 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 គឺសៀវភៅកត់ត្រាសៀវភៅសរសេរហ្នឹង rubber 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 ហ្នឹងចូលលុបឬមួយក៏ប្រដាប់លុបអីចឹងទៅ piece of paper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  ហ្នឹងគឺមានអត្ថន័យថាក្រដាសប៉ុន្តែกระดาษហ្នឹងផ្នែកណាមួយនៃกระดาษឥឡូវឧទាហរណ៍ teacher មានសៀវភៅមួយក្បាលហើយ teacher ហែកមួយសន្លឹកចេញមកផ្នែកណាមួយនៃกระดาษហ្នឹងគឺគេនិយាយថា piece of paper ruler ruler បន្ទាត់ workbook workbook សៀវភៅកិច្ចការសៀវភៅសម្រាប់ធ្វើលំហាត់ហ្នឹងគឺគេហៅថា workbook អញ្ចឹងkeyword ដែលត្រូវប្រើនៅក្នុងថ្នាក់រៀននៅក្នុងចំណុចទី 1 គឺមានប៉ុណ្្នឹងហើយមួយចំនួនទៀតសុទ្ធតែជាពាក្យស្រួលที่จะដាក់ទេ Okay តោះ let's move to section number 2 Okay look at this all together this that these those អញ្ចឹង this that these those ឈ្មោះរបស់វាគឺជា demonstrative adjective អញ្ចឹងអា4ដែល teacher បង្ហាញនៅខាងលើហ្នឹងមានឈ្មោះថា demonstrative adjective demonstrative adjective គឺជាគុណនាមចង្អុលគុណនាមចង្អុលគឺគេប្រើប្រាស់វាដើម្បីយកទៅបង្ហាញអំពីវត្ថុឬមួយក៏អ្វីមួយដែលមានទីតាំងជិតឬមួយក៏ឆ្ងាយមានចំនួនតិចឬមួយក៏ចំនួនច្រើនតោះឥឡូវបងប្អូនទាំងអស់គ្នាក៏លេខមកមើលក្នុងចំណុចទី 2 section number 2 look at the picture and read the dialogue complete the table with these words ជាងគេបងប្អូនទាំងអស់គ្នាក្រឡេកទៅមើលរូបភាពហើយអានកិច្ចសន្ទនាបន្តមកទៀតគឺបំពេញតារាងដែលគេដាក់ឲ្យខាងក្រោមជាមួយពាក្យទាំងនេះពាក្យទាំង4នឹងថាតើគួរតែបំពេញ that these those ឬមួយក៏ this អញ្ចឹងមាន singular ហើយនិង plural តែ teacher បំពេញឲ្យហើយនៅក្នុងនេះតោះទៅមើលទាំងអស់គ្នាជាមួយនឹង picture របស់យើងតោះម្នាក់ស្រីនេះគឺគាត់បានសួរសំណួរថា is this your book is this your book ម្នាក់ស្រីគឺគាត់កាន់សៀវភៅមួយក្បាលហើយគាត់សួរសំណួរបែបនេះ is this your book តើនេះជាសៀវភៅរបស់អ្នកមែនទេម្នាក់ប្រុសគាត់ឆ្លើយថា no it isn't
ទេមិនមែនទេ that my book over there that's my book over there ចឹងម្នាក់ប្រុសចង្អុលសភៅមកក្បាលប៉ុន្តែនៅឆ្ងាយពីដៃរបស់គាត់អញ្ចឹងសម្រាប់នៅចិត្តគឺយើងប្រើ this សម្រាប់នៅឆ្ងាយគឺយើងប្រើ that ហើយ this ហើយនឹង that គឺគេចង់សំដៅទៅលើអ្វីដែលមានចំនួនមួយបើនិយាយឲ្យស្រួលស្ដាប់គឺឯកវចនៈ singular noun អូខេតោះឥឡូវក៏លេខទៅមើល singular គឺយើងបំពេញ this ឬមួយក៏ that yes តើឥឡូវក៏លេខទៅមើល conversation មួយទៀត Are these your pencils? Are these your pencils? The answer yes those are my pencils ម្នាក់ប្រុសនេះគឺគាត់សួរសំណួរថា Are these your pencils? តើទាំងអស់នេះជាខ្មៅដៃរបស់អ្នកមែនទេម្នាក់ស្រីគាត់ថាឆ្លើយ Yes those are my pencil នោះទាំងអស់ហ្នឹងគឺជាខ្មៅដៃរបស់ខ្ញុំតោះអញ្ចឹងម្នាក់ប្រុសនេះគឺគាត់បានកាន់ខ្មៅដៃហើយគាត់សួរខ្មៅដៃមានចំនួន2ដើមអញ្ចឹងមានន័យថាមានចំនួនច្រើនអញ្ចឹងខ្មៅដៃនៅក្បែរដៃរបស់គាត់អញ្ចឹងសំណួររបស់គាត់គឺគាត់ប្រើ are these T A E S E សម្រាប់សម្គាល់អ្វីដែលនៅចិត្តហើយមានចំនួនច្រើនដល់ពេលចម្លើយម្នាក់ស្រីនោះគាត់បាននៅចិត្តខ្មៅដៃឯងគឺនៅឆ្ងាយពីខ្មៅដៃអញ្ចឹងចម្លើយរបស់គាត់ថា those are my pencil ទាំងអស់នោះគឺជាខ្មៅដៃរបស់ខ្ញុំអញ្ចឹង those នោះគឺបង្ហាញអំពីចំនួនច្រើនហើយនៅឆ្ងាយឥឡូវក៏លេខទៅមើលយើងបំពេញ plural គឺ these ហើយនឹង those ដល់ពេល singular គឺ this ហើយនឹង that អញ្ចឹងទាំងអស់គ្នាសូមប្រើប្រាស់ឲ្យបានត្រឹមត្រូវអញ្ចឹងសម្រាប់ this ហើយនឹង that គឺគេប្រើសម្រាប់សម្គាល់វត្ថុចំនួន1 this សម្រាប់នៅជិតហើយ that សម្រាប់នៅឆ្ងាយដល់ពេល this ហើយនឹង those គឺគេប្រើសម្រាប់អ្វីដែលមានចំនួនច្រើនពហុវចនៈ these នេះគឺសម្រាប់នៅជិត those គឺសម្រាប់នៅឆ្ងាយអញ្ចឹងបងប្អូនទាំងអស់គ្នាកំណត់សម្គាល់នៅកន្លែងនេះហើយបងប្អូននឹងអាចអនុវត្តប្រយោគមួយចំនួននៅក្នុងចំណុចបន្តទៀតអូខេតោះ Let's move to section number 4 ឥឡូវចូលទៅចំណុចទី4ទាំងអស់គ្នា Number 4 listens to the keywords use them to write sentences about things in the classrooms តោះអញ្ចឹងគេឲ្យបងប្អូនទាំងអស់គ្នាស្ដាប់ទៅកាន់ពាក្យកន្លឹះហើយប្រើប្រាស់ពាក្យកន្លឹះទាំងអស់នោះដើម្បីសរសេរប្រយោគអំពីវត្ថុណាមួយដែលនៅក្នុងថ្នាក់រៀនតោះអញ្ចឹង keyword របស់យើងគឺជា colors អីគេ colors color គឺពណ៌តោះ black ពណ៌ខ្មៅ brown ពណ៌ត្នោត gray ពណ៌ប្រផេះ red ពណ៌ក្រហម blue ពណ៌ខៀវ green ពណ៌បៃតង orange ពណ៌ទឹកក្រូច white ពណ៌ស pink ពណ៌ឈូក purple ពណ៌ស្វាយ and yellow ពណ៌លឿងតោះអញ្ចឹងគេឲ្យបងប្អូនទាំងអស់គ្នាប្រើប្រាស់ keyword ដែលជាពណ៌ហ្នឹងសម្រាប់ទៅសរសេរប្រយោគតាមលទ្ធភាពដែលបងប្អូនអាចធ្វើបានដោយឃើញអ្វីនៅក្នុងថ្នាក់រៀនគឺបងប្អូនបង្កើតប្រយោគមកដោយប្រើប្រាស់ពណ៌ហ្នឹងឥឡូវដូចជា example ឲ្យ That book is red That book is red សៀវភៅមួយនោះពណ៌ក្រហម This bag is black កាតាបនេះគឺពណ៌ខ្មៅអញ្ចឹងបងប្អូនទាំងអស់គ្នាសូមបង្កើតប្រយោគដោយប្រើប្រាស់វត្ថុដែលនៅក្នុងថ្នាក់រៀនរបស់បងប្អូនបង្កើតវាមកតាមលទ្ធភាពដែលអាចធ្វើបានប៉ុន្តែ teacher សូមឲ្យគោលនៅក្នុង clear នេះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចប្រើ demonstrative adjective these that these those បន្តមកទៀតបងប្អូនអាចបន្ថែម noun បន្ថែមវត្ថុនៅកន្លែងនេះទៅឬមួយក៏បងប្អូនអាចចង្អុលទៅរកវត្ថុហ្នឹងក៏បានដែរអញ្ចឹងសម្រាប់ this ហើយនឹង that គឺបងប្អូនប្រើជាមួយ to be is ហើយ these ហើយនឹង those ប្រើជាមួយ to be are សម្រាប់ចង្អុលបង្ហាញវត្ថុណាមួយដែលមាននៅក្នុងថ្នាក់រៀនបងប្អូនហើយបង្ហាញពណ៌អីចឹងមកអញ្ចឹងសម្រាប់សកម្មភាពចំណុចទី4 that's it បានចប់ឥឡូវយើងចូលសកម្មភាពទី5សម្រាប់សកម្មភាពទី5ហើយទី6សុទ្ធតែជាការអនុវត្ត speaking ទេ អូ
Okay, number 5. Work in pairs. Ask and answer questions about things in the classrooms. គេឲ្យបងប្អូនទាំងអស់គ្នាធ្វើការជាដៃគូពី2នាក់មកសួរហើយឆ្លើយសំណួរអំពីវត្ថុដែលនៅក្នុងថ្នាក់រៀនអញ្ចឹងឥឡូវឧទាហរណ៍ដូចនៅក្នុងថ្នាក់រៀនបងប្អូនមានសភៅមានក្តារខៀនមាន Word អីជាដើមអញ្ចឹងបងប្អូនទាំងអស់គ្នាអាចប្រើសំណួរដើម្បីទៅសួរបានអញ្ចឹងសម្រាប់សំណួរគឺបងប្អូនអាចបង្កើតសំណួរដោយប្រើ this that these those បានដើម្បីទៅសួរសំណួរហ្នឹងទៅតាមទម្រង់វេយ្យាករណ៍ឥឡូវបងប្អូនមើលទៅឧទាហរណ៍ student A សិស្សមួយគាត់បានសួរថា is this your course book តើនេះជាសៀវភៅពុម្ពរបស់អ្នកមែនទេដល់ពេលសិស្ស B គាត់ឆ្លើយមកវិញគាត់ថា no it isn't ទេមែនទេ that's my course book អាមួយនោះបានជាសៀវភៅពុម្ពរបស់ខ្ញុំអញ្ចឹងបងប្អូនអាចសួរសំណួរថា is this your pencil ទៅកាន់អ្នកដទៃហើយអ្នកដទៃគេថា yes it is ឬមួយក៏ no it isn't that is my pencils អីចឹងអញ្ចឹងបងប្អូនអាចបង្កើតជាប្រយោគសំណួរ reflect ដោយប្រើប្រាស់ភាសាអង់គ្លេសដើម្បីយកទៅសួរគ្នាទៅវិញទៅមកអូខេតោះ that's it for section number 5 and move to section number 6 ចំណុចទី6 work in pair close your books and test your partner vocabulary ចឹងគេឲ្យបងប្អូនធ្វើដៃគូបន្តមកទៀតគេឲ្យបងប្អូនធ្វើការជាដៃគូហើយបន្តមកទៀតបិទសៀវភៅរបស់បងប្អូនហើយតេស្តសាកល្បងអំពីពាក្យរបស់ដៃគូរបស់បងប្អូនអញ្ចឹងបងប្អូនចង់ដឹងថាពាក្យមួយហ្នឹងមានន័យថាម៉េចជាភាសាអង់គ្លេសអញ្ចឹងបងប្អូនអាចចង្អុលទៅរកអ្វីមួយហើយយើងសួរថា what's that ឬមួយក៏ what's this what are these ឬមួយក៏ what are those អញ្ចឹងគេឲ្យឧទាហរណ៍ហើយអញ្ចឹងឲ្យគាត់ឆ្លើយបើសិនបើគេសួរថា what's that ឬមួយក៏ what's this អញ្ចឹងបងប្អូនអាចឆ្លើយចេញមកវិញថា it's a ឬមួយក៏ it's earn ប៉ុន្តែប្រសិនបើគេសួរបងប្អូនថា what are these ឬមួយក៏ what are those បងប្អូនអាចឆ្លើយថា they are ហើយបន្តមកទៀតអូនអាចប្រាប់ជាចម្លើយជាអ្វីដែលគេបានសួរនោះអូខេឥឡូវបញ្ចប់នៅក្នុងចំណុចទី6ហើយបងប្អូនបន្តទៅកាន់ចំណុចទី9ដោយសារតែចំណុចទី7 8វាជាចំណុចដែលស្រួលតោះ section number 9 write down new word from lessons A to C in your vocabulary books include these informations ចូលសរសេរពាក្យថ្មីដែលចេញពីមេរៀន A រហូតទៅដល់មេរៀន C នៅក្នុងសៀវភៅ vocabulary របស់បងប្អូនដោយបញ្ចូលព័ត៌មានទាំងអស់នេះទី1បងប្អូនអាចដាក់ជាពាក្យទី2បងប្អូនអាចបកប្រែទៅជាភាសារបស់បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាភាសាខ្មែរទៅសេពាក្យហើយបកប្រែជាភាសាខ្មែរបន្តមកទៀតឲ្យឧទាហរណ៍ហ្នឹងឥឡូវ example notebook អញ្ចឹងគឺពាក្យ notebook ហ្នឹងគឺមាននៅក្នុង lesson A ដល់ lesson C អញ្ចឹងពាក្យ notebook ហ្នឹងបងប្អូនអាចបកប្រែវាមកបន្តមកទៀតគឺបងប្អូនឧទាហរណ៍ My notebook is on my desk My notebook is on my desk តោះឥឡូវត្រឡប់មកមើលឧទាហរណ៍របស់ teacher ឲ្យពាក្យចំនួន4គឺពាក្យ course book dictionary notebook and rubber តោះឥឡូវបងប្អូនទាំងអស់គ្នា teacher ដាក់ថា course book សៀវភៅពុម្ពអញ្ចឹង teacher ឧទាហរណ៍ថា your course book is in the bag Your course book is in the bag សៀវភៅពុម្ពរបស់អ្នកគឺនៅក្នុងកាតាប Example number 2 Dictionary My dictionary is under my course book My dictionary is under my course book វចនានុក្រមរបស់ខ្ញុំគឺនៅក្រោមសៀវភៅពុម្ពរបស់ខ្ញុំហ្នឹងតោះ Example number 3 Notebook Example My notebook is on the table My notebook is on the table សៀវភៅសរសេររបស់ខ្ញុំគឺនៅលើតុ Last one rubber ចូលលុបឬមួយក៏ប្រដាប់លុប My rubber is in my pencil case My rubber is in my pencil case ប្រដាប់លុបរបស់ខ្ញុំគឺនៅក្នុងកាតាបកាបូបដាក់ប៊ិចរបស់ខ្ញុំអូខេ
That's it, everyone. Thank you for watching this video. See you next video.